ជំរាបសួរបងប្អូនហើយនៅខាងស្រុកខ្ញុំនេះនៅរដ្ឋខ្ញុំនេះវាជិតចូលដល់ខែតិចហើយបងប្អូនចូលដល់គេហៅថាអរឹមឬមួយក៏ Falls ស្មៃយើងគេហៅរដូវស្លឹកឈើជ្រុះណាអញ្ចឹងចាប់ដើមវាតិចតិចតិចហើយហើយស្លឹកឈើអីហ្នឹងក៏ចាប់ដើមវាដូរពណ៌ខ្លះខ្លះហើយចង់ជ្រុះមកអញ្ចឹងខែរដូវស្លឹកឈើជ្រុះហ្នឹងហើយអញ្ចឹងចង់ថតទេសភាពនៅតំបន់ចិត្តកន្លែងខ្ញុំធ្វើការនេះបងប្អូនមើលតិចណាកន្លែងនេះរៀងស្កប់ស្ងាត់ហ៎បងប្អូនដោយសារតែវាហៀននៅជីបន្តិចវាមិនជីណាស់ណាហ្មងនេះបងប្អូនបើជីពីកដាក្រុងមកប្រហែលជាខ្ទង់4 10គីឡូអញ្ចឹងណាហើយជាទូទៅក្រុមហ៊ុនឬមួយក៏រោងចក្រអីអីហ្នឹងធំធំគេភាគច្រើនគេធ្វើនៅខាងក្រៅជីក្រុងព្រោះដោយសារតែវាមាន space ធំទូលាយអញ្ចឹងណាមានកន្លែងចតឡានមានកន្លែងអីអីធំទូលាយអញ្ចឹងទៅវាងាយស្រួលហើយជាមួយខ្ញុំថតកន្លែងចិត្តផ្លូវឲ្យបងប្អូនមើលតិចណាការរស់នៅសហរដ្ឋអាមេរិកមិនថាអ្នកនៅទីក្រុងជនបទអីបងប្អូនគឺការនិយាយពីហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់អីគេហ្នឹងគឺវាស្អាតគ្រប់តែកន្លែងទាំងអស់ហ្នឹងបងប្អូនហើយការរស់នៅគឺស្ងប់ស្ងាត់អញ្ចឹងយើងនៅតែយើងគេនៅតែគេអញ្ចឹងណាហើយអត់មានអ្នកណាលក់ដូរអីញ៉ែញ៉ៃតាមផ្លូវអីទេព្រោះដោយសារតែគេមានតំបន់របស់គេដូចកន្លែងទៅនេះអញ្ចឹងវាជាកន្លែងធ្វើការងារកន្លែងផ្ទះហើយអញ្ចឹងគឺមានតែផ្ទះហើយអត់មានកន្លែងលក់ដូរអីទេបើសិនកន្លែងលក់ដូរយើងជិះទៅមុខតិចទៅប្រហែលជាខ្ទង់ថា1គីឡូ2គីឡូដីទៅបើវាមានអញ្ចឹងណាវាមានទីប្រជុំជនរបស់គេអញ្ចឹងទៅដើម្បីគេអាចចតឡានគេអាចអីអីបានតាមចិត្តអីអញ្ចឹងណាស្រួលក្នុងការចតឡានចតអីណាបងប្អូនស្មាននេះម៉ោង12ជាងខ្ញុំទំតាញ៉ាំបាយហើយអញ្ចឹងម៉ោង12ម៉ោង1ហ្នឹងសម្រាប់ដូចនៅស្រុកខ្មែរយើងដែរហ្នឹងម៉ោង2ដល់ម៉ោង1ហ្នឹងអ្នកណាចង់ទៅណាទៅទៅអ្នកខ្លះគេចង់ដើរហាត់ប្រាអ្នកខ្លះគេអង្គុយលេងអ្នកខ្លះគេលេងអារបៀបថាគេមានកីឡាឲ្យលេងមាន table tennis ឲ្យលេងនៅកន្លែងធ្វើអញ្ចឹងណាហើយខ្ញុំចូលចិត្តដើរហាត់ប្រាព្រោះវារៀងល្ងាចហើយអញ្ចឹងមួយថ្ងៃអង្គុយច្រើនណាការគៀបរបស់ខ្ញុំអត់សូវដើរទៅណាអញ្ចឹងបានពេលទៅនេះអញ្ចឹងទៅបានដើរហាត់ប្រាដើរតាមហើយជា2ជុំកន្លែងនេះបានណាតែ2ជុំកន្លះម៉ោងព្រោះអាកន្លែងនេះវារៀងធំដែរអញ្ចឹងណាបងប្អូនហើយអញ្ចឹងចង់ថតទេសភាពឲ្យបងប្អូនមើលសពស្អាតល្អវាអត់មានសម្រាមអត់មានអីអញ្ចឹងណាហើយក៏មានអ្នកណាលក់អីលក់អីញ៉ៃញ៉ៃពេញនឹងដែរបើសិនជាគេត្រូវការលក់ត្រូវការអីគេត្រូវការទិញត្រូវការនេះនោះអីចឹងទៅគេមានកន្លែងម៉ាតគេមានការ៉ាសាំងគេឬមួយបើមិនអញ្ចឹងទេគេមានកន្លែងផ្សារប្រជុំជនអីគេអញ្ចឹងហ្មងណាបងប្អូនកន្លែងទៅនេះបើនិយាយថាស្ងាត់គឺអត់ស្ងាត់ទេបងប្អូនមានមនុស្សរស់នៅច្រើនណាស់គ្រាន់តែថាសំខាន់គឺគេរៀបចំបានល្អអាការរស់នៅក៏ដូចជាកន្លែងចតឡានក៏ដូចជាកន្លែងអីផ្សេងផ្សេងទៀតអញ្ចឹងណាហើយផ្ទះរបស់គេមួយមួយហ្នឹងក៏វារៀងធំវារៀងទលាយគេមាន space សម្រាប់ចតឡានគេមានកន្លែងធ្វើនេះធ្វើនោះអញ្ចឹងណាពួកគេអត់ចេះតែឲ្យយើងដាក់ចតឡានទុកឡានចោលញ៉ៃៗផ្លេផ្ដាស់ហែសំបីតែក្រុមហ៊ុនដែលបើកដែលអីអីហ្នឹងគឺគេត្រូវតែតម្រូវត្រូវតែមានរៀបចំកន្លែងថាកន្លែងចតឡានឡើងអីឲ្យបានត្រឹមត្រូវអញ្ចឹងណាមិនមែនចេះតែអាចចតឡាននៅតាមខ្នល់អាងថាយើងមានក្រុមហ៊ុនឬមួយយើងមានហាងហើយចេះឲ្យភ្ញៀវមកចតនៅតាមផ្លូវតាមអីបានអញ្ចឹងណាអញ្ចឹងហើយបានជានៅនេះក្រុមហ៊ុនគេមួយមួយនិយាយទៅភាគច្រើនគឺសិតតែធំធំគេចំណាយច្រើនក្នុងការរៀបចំធ្វើអាហេរ៉ាហេដ្ឋារចនាសម្ព័ន្ធក្រុមហ៊ុនរបស់គេកន្លែងរបស់គេអញ្ចឹងណាបងប្អូនមិនថាក្រុមហ៊ុនណាក្រុមហ៊ុនណានេះគឺដូចគ្នាអញ្ចឹងហើយបងប្អូនមើលដូចតាមផ្លូវនេះអញ្ចឹងបងប្អូនឃើញទេគេមានបែងចែកមានផ្លូវឆ្វេងផ្លូវលែននេះផ្លែននេះអញ្ចឹងទៅសម្រាប់ឲ្យមនុស្សដើរមនុស្សជិះឡានជិះអីអញ្ចឹងណាហើយអញ្ចឹងមើលទៅគឺអត់អាចស្ទះបាននេះបើនិយាយពីការងារនៅអាមេរិកមិនថាយើងធ្វើការងារនៅណានៅរោងចក្រនៅក្រុមហ៊ុនឬក៏នៅអីកន្លែងណាក៏ដោយគឺសិតតែមានគេហៅថាច្បាប់ការងាររបស់គេត្រឹមត្រូវណាហើយបុគ្គលិកដែលធ្វើការនៅក្នុងកន្លែងមួយមួយហ្នឹងមិនថាធ្វើការនៅផ្នែកណាផ្នែកណាទេគឺកម្រិតដែលគេទទួលបានលុយដែលគេទទួលបានគឺសមរម្យទៅតាមគេហៅថាកម្លាំងរបស់គេអញ្ចឹងណាហើយបងប្អូនឃើញឡានចតអស់ហ្នឹងគឺសិតតែឡានរបស់បុគ្គលិកនៅខាងក្នុងហ្នឹងណាហើយអ្នកណាក៏មានលុយទិញឡានជីដែរមិនថាគាត់ធ្វើការជាអីទេបងប្អូនជាខាងផ្នែកសម្អាតឬមួយក៏ខាងផ្នែកអីគេខាងផ្នែកធ្វើការងារអត់ជំនាញនៅខាងក្រុមហ៊ុនខាងផ្នែកកម្មករខាងផ្នែកអីចឹងចឹងណាព្រោះដោយសារតែប្រាក់ដែលគាត់ទទួលបានគឺវាសមស្របទៅតាមគេហៅថាកម្លាំងដែលគាត់បានបញ្ចេញមកអញ្ចឹងណាអញ្ចឹងបងប្អូនឃើញជិះឡានលុយលុយហ្នឹងអ្នកខ្លះមែនហើយឃើញឡានលុយលុយមិនប្រកាសថាគឺសិតតែមេគឺសិតតែអ្នកមានអ្នកមានទេអ្នកខ្លះទៅក៏មិនជាអ្នកមានទេគាត់ធ្វើការងារធម្មតាក៏គាត់អាចមានលទ្ធភាពទិញឡានទិញអីអីបងរំលោះឬមួយក៏ទិញអីទៅតាមហ្នឹងក៏គាត់អញ្ចឹងណាបងប្អូន
នៅស្រុកអាមេរិកនេះខ្ញុំនិយាយស្មោះតាមត្រង់ទៅខ្ញុំកម្រឃើញមានផ្លូវដីហ្នឹងបងប្អូនកម្រហ្មងកម្រមើលផ្លូវដីហ្មងព្រោះកន្លែងតាណាក៏គេចាក់កស៊ូកន្លែងតាណាក៏គេរៀបចំឲ្យស្អាតណាគេឲ្យថាកន្លែងណាមានមនុស្សទៅដល់គឺកន្លែងហ្នឹងគឺផ្លូវទៅដល់ទៅនឹងដែរហើយដល់ពេលហ្នឹងទៅវាអាចថាដូចថាវាឃើញកកិច្ចរបៀបមិនអញ្ចឹងណាហើយស្តង់ដាររបស់គេនៅនេះបន្ទាប់ពីផ្លូវមកគឺត្រូវតែមានកន្លែងមនុស្សដើរបន្ទាប់ពីផ្លូវមកគឺកន្លែងបើថាអត់មានមនុស្សនៅទេគឺត្រូវតែដាំស្មៅដូចស្មៅដែរបងប្អូនឃើញនេះអញ្ចឹងណាស្មៅទាំងអស់នេះមិនមែនដុះតាមធម្មជាតិទេណាបងប្អូនមានន័យថាស្មៅហ្នឹងគឺដីទៅហ្នឹងគឺគេហៅថាដីរបស់ខាងក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនគឺត្រូវតែចំណាយលុយដើម្បីដាំស្មៅទាំងអស់ហ្នឹងហើយបន្ទាប់មកគឺត្រូវតែមើលថែមើលអីមើលអីអញ្ចឹងណាត្រូវធ្វើម៉េចកុំឲ្យបើសិនជាវាអត់មានស្មៅទេវាមានដីអញ្ចឹងមានន័យថាពេលខែក្តៅឬមួយក៏ខែដែរនេះមកហ្នឹងគឺវាត្រូវហុយវាត្រូវអីប្រឡាក់អីនេះនោះអញ្ចឹងណាប៉ុន្តែគឺអត់ទេគឺត្រូវតែដាំស្មៅអញ្ចឹងនៅពេលដែលដាំស្មៅវាធូលីវាទៅណាកើតបងប្អូនដូចខ្ញុំនៅនេះមិនថាអីបងប្អូនជួងកាថ្ងៃខ្លះ2ថ្ងៃ3ថ្ងៃសឹងថាអត់ងូតទឹកក៏បានបងប្អូនដោយសារថាវាអត់មានអីទៅត្រូវប្រឡាក់កើតណាហើយពេលខ្យល់បក់មកម្ដងក៏វាអត់មានធូលីហុយទៅណាដែរព្រោះដោយសារតែវាមានស្មៅជាប់ជាមួយថ្នល់ឡើងចឹងណាបងប្អូនស្រុកគេបើនិយាយពីរឿងដើមឈើបើនិយាយពីរឿងសួននេះកន្លែងតាណាក៏មានដើមឈើកន្លែងតាណាក៏ត្រូវតែមានសួនដែរគឺគេហៅថាជាស្តង់ដានៃកន្លែងធ្វើការឬមួយក៏សាលារៀនឬមួយក៏ផ្ទះឬមួយក៏អីហ្នឹងគឺគេតម្រូវត្រូវតែអញ្ចឹងមកបងប្អូនដូចកន្លែងក្រុមហ៊ុននេះអញ្ចឹងបើសិនបើយើងធ្វើអញ្ចឹងគឺយើងត្រូវតែដាំដើមឈើបើសិនជាអត់មានដើមឈើទេគឺយើងត្រូវតែដាក់ដាំទៅអីហ្នឹងឲ្យបងប្អូនឃើញអញ្ចឹងដើមឈើទាំងអស់នេះគឺដើមឈើថ្មីថ្មីគេតម្រូវដាក់ដាំបន្ថែមទៀតអញ្ចឹងណាគេដាក់ដាំអញ្ចឹងទៅអញ្ចឹងយូរយូរទៅវាអាចនឹងបានធំទៅជាដើមឈើអស់នេះអញ្ចឹងទៅហើយដីទាំងអស់នេះហ្នឹងមិនដឹងជាដីរបស់រដ្ឋឬមួយក៏ឯកជនណាតែគ្រាន់តែថាដើម្បីដូចថាដើមឈើធំធំអញ្ចឹងបើថាយើងចង់កាប់យើងមិនចេះចង់កាប់ឯងយើងសើត្រូវសុំច្បាប់សុំអីរបស់គេត្រឹមត្រូវអញ្ចឹងណាបងប្អូនហើយនេះបងប្អូនមានចាប់អារម្មណ៍ហ៎ថាប្រគល់ភ្លើងនេះបងប្អូនមើលប្រគល់ភ្លើងនេះហ៎ប្រគល់ភ្លើងនេះធ្វើពីឈើនេះប្រគល់ភ្លើងនេះធ្វើពីឈើគេហៅថាឈើស្រល់ណាប៉ិនយើងហៅថាឈើស្រល់ប៉ុន្តែអាកាំងខ្ញុំអត់ដឹងថាគេហៅស្អីគេណាហើយឈើនេះម្ដងថ្លៃដែរបងប្អូនប្រហែលជាតម្លៃវារាប់ពាន់ដែរ3 4 5000ដុល្លារដែរហើយនៅសហរដ្ឋអាមេរិកគឺដូចគ្នាបងប្អូនពេញមក50រដ្ឋនៅសហរដ្ឋអាមេរិកប្រគល់ភ្លើងគឺគេប្រើប្រគល់ភ្លើងឈើនឹងទាំងអស់នេះបងប្អូនឃើញហ៎នេះខ្ញុំថតចិត្តឲ្យបងប្អូនមើលគឺត្រូវតែប្រើប្រគល់ភ្លើងឈើនឹងមិនថានៅរដ្ឋណាមិនថានៅរដ្ឋណាគឺសិតតែត្រូវប្រើប្រគល់ភ្លើងឈើនឹងហើយនេះដើមឈើនឹងបងប្អូននេះដើមឈើដើមស្រល់វានេះដើមឈើនឹងនៅពេលដែលវាធំទៅគឺគេយកវាយកទៅធ្វើជាប្រគល់ភ្លើងនេះនេះបងប្អូនណាធ្វើជាប្រគល់ភ្លើងហើយប្រគល់ភ្លើងនឹងគឺគ្រប់រដ្ឋទាំងអស់បងប្អូនមិនថារដ្ឋណារដ្ឋណាគឺសិតប្រើប្រគល់ភ្លើងឈើនឹងទាំងអស់អត់មានប្រើប្រគល់ភ្លើងដែកឬមួយក៏ប្រគល់ភ្លើងស៊ីម៉ងត៍អីទេហើយប្រគល់ភ្លើងនេះអាយុវាបានយូរបងប្អូនអើយដល់ទៅដូចជាចូល70 80ឆ្នាំហ្នឹងដល់ដើមឈើម្ដងហ្នឹងប្រគល់មួយមួយហ្នឹងបងប្អូនអាយុវាបានជួហើយបើសិនបើយើងមានដីវិញណាដូចខាងដីនៅខាងសហគមន៍បរិយអង្គររបស់ខ្មែរយើងហ្នឹងបងប្អូនមានអាដាមស្រល់ហ្នឹងច្រើនណាមានអាដាមហ្នឹងច្រើនហ្នឹងគ្រាន់តែលក់តែដាមហ្នឹងបានលុយមិនចេះតិចហ្នឹងរាប់សែនបងប្អូនលក់ដាមហ្នឹងព្រោះដាមហ្នឹងវាថ្លៃដាមហ្នឹងមួយដាមយើងអាចលក់បានដល់រាប់ពាន់ទេបងប្អូនដាមហ្នឹងដាមស្រល់ហ្នឹងគេហៅថាដើមដើមឈើស្រល់នេះបងប្អូនមើលដើមវាអញ្ចឹងហ៎ស្លូនអញ្ចឹងប៉ុន្តែតើថាវាគ្រប់អាយុវាបើយើងអាចកាប់វាយកមកធ្វើជាបកគោលនឹងបានឬមួយក៏គេយកទៅធ្វើលបងឬមួយក៏គេកែឆ្នៃទៅជាផ្ទះទៅជាអីអញ្ចឹងណាតែគ្រាន់តែថាបកគោលនេះមុននឹងគេយកមកដាក់ហ្នឹងប្រហែលជាគេយកវាទៅត្រាំជាមួយនឹងសារជាតិអីគីមីឬក៏អីដើម្បីឲ្យវាទុកបានយូរអញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំកត់សកលឃើញហ្នឹងគឺត្រង់ថាអាបកូលវានឹងវាអត់ពុកវាអត់ផុយទៅណាហ្មងបងប្អូនបានកាន់រាប់ឆ្នាំហ្មងណាវាបងប្អូនឃើញហ៎អត់មានពុកមានផុយទៅណានេះបានរាប់ឆ្នាំហ្មងបងប្អូនដើមឈើស្រល់គេហៅដើមឈើស្រល់របស់គេហ្នឹងហ្នឹងអានេះមកដើមនេះប្រហែលជាយ៉ាងហើយដល់កន្ទុង 3 4000 ដុល្លារតាមមើលហើយគ្រប់រដ្ឋទាំងអស់គឺសិតតែប្រើឈើនឹងទាំងអស់បងប្អូនសិតតែប្រើឈើហ្នឹងណាសិតតែប្រើឈើហ្នឹងជាបកូលហើយមកដើមមានដើមវាធំធំអញ្ចឹងបងប្អូននេះអានេះគ្រប់ស្តង់ដារនេះអានេះគ្រប់ស្តង់ដារអាចកាត់បានណានេះគេយកទៅកែច្នៃទៅបានណាតែនេះខ្ញុំមិនដឹងថាដីរបស់ណាគេអត់ដឹងថាដីរបស់ណាគេហើយខ្ញុំថ្ងៃឲ្យឡើងអញ្ចឹងមកអូជើតដើរហាត់ប្រាហ្នឹងទៅដើរតែពីជុំគឺកន្លះម៉ោងជាងបាត់ហ្នឹងហ្នឹងហើយអង្គុយលេងនៅមាត់ស្ទឹងនៅមាត់ស្រះគេនេះមែនស្ទឹងនេះច្រឡំបងប្អូនមាត់ស្រះដើរលេងអញ្ចឹងទៅតែគ្រាន់តែពួកអឺ
គេផ្សេងផ្សេងអ្នកធ្វើការឡើងផ្សេងផ្សេងគេមិនសូវចុះចិត្តដាស់ហ្នឹងមិនគេបាយហើយគេនៅតែខាងក្នុងគេចុចទៅទូសាប់អីអញ្ចឹងណាហើយខ្ញុំវាដាក់ឲ្យខ្ញុំវាអង្គុយច្រើនពេកអញ្ចឹងខ្ញុំចុះចិត្តដាស់អាពេលមកបាយមកបាយហ្នឹងខ្ញុំដាស់ជុំវិញហ្នឹងបានតែមកជុំពីជុំហ្នឹងមកពីជុំយ៉ាងច្រើនណាបាទតែពីជុំហ្នឹងគឺដល់ម៉ោងចូលទៅវិញណាម្យ៉ាងដែរនឹងឯងគាត់ចង់ថតឲ្យបងប្អូនមើលខ្លះខ្លះអញ្ចឹងពីទស្សនវិជ្ជាការរស់នៅណានៅសហរដ្ឋអាមេរិកណាហើយខ្ញុំថតអញ្ចឹងបងប្អូនកុំគិតថាសន្លែងហ្នឹងវាអញ្ចឹងហើយអីអត់ទេតាមពិតនៅអាមេរិកគឺដូចតែគ្នាហ្នឹងការរស់នៅគឺស្រៀងគ្នាផាក់ផែតែគ្នាហ្នឹងហើយដូចបងប្អូនឃើញនៅឃើញខាងក្រៅនេះអញ្ចឹងឃើញតែព្រៃចេះហ่าបើតែនៅខាងក្នុងគឺសិទ្ធិតះរបស់ប្រជាជនខាងក្នុងណាគឺសិទ្ធិតះរបស់ប្រជាជននៅខាងក្នុងហ្នឹងព្រោះគេអត់ចាប់បាច់ត្រូវធ្វើរបៀបថាផ្ទះនៅជាប់មួយមាត់ផ្លូវព្រោះបើសិនជាផ្ទះនឹងធ្វើមួយជាប់មួយមាត់ផ្លូវក៏អត់មានអីអាចជួយអីបានណាអត់មានបើដូចនៅស្រុកយើងជាគិតថាយើងចង់រកទិញដីជាប់ជាមួយនឹងផ្លូវធំអញ្ចឹងទៅអាចលក់នេះលក់នោះបានលក់ចាប់រួយលក់នេះលក់បានអញ្ចឹងណាតែនៅនេះអត់ទេបងប្អូនបើឧទាហរណ៍ថាគេឲ្យដីរបស់យើងមកប្លង់អញ្ចឹងណាក៏យើងអាចទៅលក់អីនៅនឹងបានណាយើងអាចសាងសង់ផ្ទះយើងអាចធ្វើអីបានទៅតាមស្តង់ដាទៅតាមអីដែលគេកំណត់នឹងអញ្ចឹងណាតែគ្រាន់តែថាបើថាយើងចង់លក់ដូរនៅនឹងគឺអាចលក់បានទេគេមានកន្លែងគេមានសូនយើងយកទៅលក់យកទៅអីអញ្ចឹងណាអត់អាចចេះទៅលក់បានប្រេះផ្ដាសទេហ្នឹងហើយមានតែប៉ុណ្ណឹងបងប្អូនថ្ងៃនេះគាត់ចង់ថតបងប្អូនមើលប៉ុណ្ណឹងណាហើយចាំមើលថ្ងៃក្រោយចាំបើចាំចូលដល់ខែតិចមែនតើណាចាំចូលដល់អាស្លឹកឈើទាំងអស់ហ្នឹងវាប្រែពណ៌បងប្អូនទៅជាវាជ្រុះទៅជាពណ៌លឿងឬមួយក៏ពណ៌ក្រហមអីចាំខ្ញុំថតឲ្យបងប្អូនមើលម្ដងទៀតដល់ពេលហ្នឹងឃើញទេសភាពហ្នឹងគឺវាកាន់តែស្អាតជាងហ្នឹងទៀតណាឃើញរបៀបថាស្លឹកឈើវាចាប់ដើមជ្រុះធ្លាក់មកអញ្ចឹងណាបងប្អូនឃើញស្អាតជាងហ្នឹងទៀតដែរអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូនអរគុណច្រើន